បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែមើលវីដេអូ vlog ខ្លីៗរបស់ខ្ញុំបាទអឺថ្ងៃនេះខ្ញុំចង់និយាយពីបញ្ហាអឺបងបងបាទមួយចំនួនទូចដែលគាត់បើកកន្លែងលក់ម្ហូបលក់បាយលក់ម្ហូបណាបាទនិយាយទៅ ពេលខ្លះហ្នឹងកន្លែងខ្លះបងបងខ្លះគាត់ធ្វើម្ហូបឆ្ងាញ់គាត់យល់ពីម្ហូបថាម្ហូបហ្នឹងត្រូវធ្វើម៉េចឲ្យតម្រូវចិត្តអ្នកហូបអតិថិជនរបស់គាត់ហូបទៅឆ្ងាញ់ល្មមអញ្ចឹងណាហើយបងបងខ្លះមួយចំនួនទូចទេខ្ញុំដើរហូបបាយអឺរៀងច្រើនកន្លែងដែរបត់ពិសោធន៍ពេញខ្លួនហើយអញ្ចឹងដឹងថាកន្លែងណាឆ្ងាញ់កន្លែងណាអឺ កន្លែងណាម្ចាស់អត់ចេះធ្វើម្ហូបកន្លែងខ្លះម្ចាស់អឺគាត់ចេះធ្វើម្ហូបបាទយល់ច្បាស់ពីម្ហូបថាត្រូវដាក់គ្រឿងមិនខ្លះមានប្រហែលកន្លែងដែរដែលខ្ញុំហូបហើយខ្ញុំទៅតែម្ដងហើយអឺលេងទៅទៀតបាទអឺឧទាហរណ៍មួយកន្លែងអឺខ្ញុំហៅស្លម្ជូរគ្រឿងសាច់គោបាទគាត់មិនដឹងថាស្លម្ជូរគ្រឿងសាច់គោហ្នឹងត្រូវដាក់អីខ្លះផងហ្នឹងហើយហើយនិយាយពីស្លមកខុសតំណងហ្មងម្ជូរគ្រឿងសាច់គោអ្នកដែលចេះស្លគេស្លមកគឺរសជាតិឆ្ងាញ់ហ្មងចាស់ប្រហុកចាស់អីគឺឆ្ងាញ់ហ្មងដល់ពេលកន្លែងគាត់បងប្អូននឹងគាត់ស្លម្ជូរគ្រឿងមិនហ៎ដាក់មកស្លែមស្លែមហើយមួយទៀតធម្មតាគាត់ដាក់បន្លែដឹងអីហើយអឺស្អីគេគាត់ដាក់អឺដលងបារាំងគាត់ដាក់ដលងបារាំងមកទៅអីមិនត្រូវមួយម្ជូរគ្រឿងបងប្អូនបងប្អូនដែរដែរស្លអញ្ចឹងហ៎ខ្ញុំគ្រាន់តែអឺខ្ញុំគ្រាន់តែខ្ញុំញ៉ាំហើយខ្ញុំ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 ដុះមកឃើញដលងបារាំងឃើញអឺអីគេអាញ៉ាំទៅហាងហាងហាងមួយទៀតពីរមុខទៀតណាមិនត្រូវមកដាក់តកួនទេណាតកួនវាត្រូវហើយដាក់ដលងប្រាំងផងដាក់ស្អីគេស្អីបារាំងមួយទៀតហ៎ហ្នឹងហើយហើយគាត់ស្លអញ្ចឹងហើយរួចញ៉ាំមិនទៅហើយរសជាតិក៏អន់ហើយ ដល់ពេលដាក់អញ្ចឹងទៀតដឹងទៀតសឡស្អីអូយបងប្អូនអើយខ្ញុំអត់អត់ដឹងនិយាយថាម៉េចទេគាត់មិនទាន់យល់ច្បាស់ពីមុខម្ហូបពីសម្លហ្នឹងគេត្រូវធ្វើម៉េចធ្វើម៉េចផងគាត់ហ៊ានបើកកន្លែងលក់ម្ហូបនេះ បាទខ្ញុំនិយាយថាបងប្អូនយើងមួយចំនួនតូចដែលអត់ទាន់ចេះធ្វើម្ហូបហើយគាត់បើកកន្លែងលក់ហ្នឹងណាអញ្ចឹងអធ្យាស្រ័យបងបងប្អូនបាទមិនមែននិយាយនេះចង់រិះគន់ជន់ផលិតអីអត់ទេបាទគ្រាន់តែថា បងប្អូនគួរតែយល់នឹងហើយគួរតែមុននឹងបើកកន្លែងលក់ម្ហូបបាយហ្នឹងគឺយល់ច្បាស់ពីម្ហូបបាទអរគុណវីដេអូនេះមានតែប៉ុណ្្នឹងអញ្ចឹងអរគុណបាទជំរាបលាបាទ bye bye.